បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទជាទស្សនាវិទ្យុខ្ញុំបាទអស់គ្នាទីមេត្រីជាពិសេសគឺបងប្អូនសប្បុរសជនដែលរស់នៅទីសមុទ្រក៏បានផ្ញើថវិកាតាមរយៈខ្ញុំបាទបងប្អូននេះឃើញនេះមានកែធំមួយបងប្អូនខ្ញុំកំងមកពីពេញបងប្អូននេះគឺបាទកែនេះគឺមីក្រូហ្វូនបាទមីក្រូហ្វូនគឺទិញយកទៅដាក់នៅវត្តដងវត្តត្រាងបងប្អូនគុំមន្ទីរនេះស្រុកកុលបរិខេមទីមន្ត្រីថ្ងៃមុនហ្នឹងគឺមានលពូម្នាក់ហ្នឹងគាត់អ្នកកាន់មីក្រូនៅវត្តត្រាងហ្នឹងគាត់បានជួបជាមួយខ្ញុំហើយក៏បានខ្ញុំក៏សុំបាននិយាយក្នុងវីដេអូដើម្បីបាទសុំមីក្រូហ្វូនដាក់វត្តឥឡូវនេះគឺមានចាស់សធាយើងបានគាត់បានផ្ញើលុយមកហើយដើម្បីទិញមីក្រូហ្វូននេះបាទតម្លៃ200ជាងបងប្អូនបាទអញ្ចឹងនេះចាស់សធាគឺឈ្មោះទាំងអស់បងប្អូនចូលខ្ញុំសុំបានឈ្មោះចាស់សធាតែម្ដងមកបាទអញ្ចឹងមានដូចតទៅបងប្អូនបាទគឺអ្នកមីងមេឡុងព្រមទាំងកូនចៅនឹងចំនួន100ដុល្លារបាទអ្នកមីងអុកម៉ារីបាទលោកពូលុនសុខុនបាទព្រមទាំងកូនចៅនឹងចំនួន20ដុល្លារលោកយាយយ៉យព្រមទាំងកូនចៅចំនួន30ដុល្លារបាទលោកយាយសួនព្រមទាំងកូនចៅចំនួន20ដុល្លារមីងអេងចំនួន40ដុល្លារលោកសានកុសលបាទចំនួន50ដុល្លារបាទឈ្មោះតបទៅនឹងគឺអត់បានគាត់បានដាក់ឈ្មោះប្រុសស្រីទេបាទគឺគាត់ផ្សេងឈ្មោះតែម្ដងបាទគឺពេញសុផលនិងគ្រូសាចំនួន20ដុល្លារបាទโทนี่เรสបាទโทนี่เรสនឹងបានតាមឈ្មោះឯសេមកបាទគឺចំនួនព្រមទាំងគ្រូសាចំនួន20ដុល្លារយាយអួនភីរិនបាទព្រមទាំងបាទគ្រូសាចំនួន20ដុល្លារបាទព្រមទាំងកូនចៅបាទចំនួន20ដុល្លារបាទមួនម៉ៅព្រមទាំងគ្រូសាចំនួន10ដុល្លារហើយមានទៀតបងប្អូនមានច្រើនដែរបាទហើយមានទៀតគឺជូលីហុងបាទជូលីហុងនឹងគ្រូសាចំនួន10ដុល្លារសុផលរស់បាទចំនួនព្រមទាំងគ្រូសាចំនួន5ដុល្លារបាទសោយទឿនព្រមទាំងគ្រូសាចំនួន5ដុល្លារសុវណ្ណារស់ព្រមទាំងគ្រូសាចំនួន5ដុល្លារបងអូនបាទគាត់ចឹងគាត់សេមកតាមចឹងបាទបងអូនងឹនបាទ5ដុល្លារបាទមួយទៀតគឺវិឆើតបាទគាត់សេមកចឹងដែរបងប្អូនចាំអានតាមនឹងបាទព្រមទាំងគ្រូសាចំនួន10ដុល្លារចៅសាលេនបាទព្រមទាំងកូនអបចៅសាលេនបាទចំនួន3ដុល្លារចៅអត់មានគុណព្រមទាំងគ្រូសាចៅក្មេងទេបាទហើយមីងតុងវិសិទ្ធបាទព្រមទាំងកូនចៅចំនួន20ដុល្លារធីលីហៀងចំនួន20ដុល្លារហើយនៅមានទៀតឈ្មោះមានច្រើនបងប្អូនបាទហើយសុធារោបាទព្រមទាំងគ្រូសា10ដុល្លារម៉ែចន្ទ្រាបាទចំនួន40ដុល្លារបាទអញ្ចឹងគឺលោកខ្ញុំបានទទួលហើយក៏បានទិញនៅនេះបាទនេះមីក្រូហ្វូនយកមកស្រាច់អញ្ចឹងមីក្រូហ្វូននេះគឺតម្លៃ250ដុល្លារបាទហើយនេះខ្ញុំកំងមកពី27បងប្អូនសាននៅទីតាំងនៅខ្ញុំសួរខាងក្រុងសេរីសុភ័ណ្ឌខាងទីមានជ័យនេះគឺអត់មានតម្លៃប៉ុណ្ណឹងទេបងប្អូនមានតម្លៃថោកទៅនឹងបាទអស់ថោកខ្ញុំទិញនៅនេះឃើញ150 160ឬគាត់ថាតម្លៃ300ជាងអញ្ចឹងខ្ញុំក៏តែគាត់ថាក្នុងវីដេអូនោះគឺ300ដុល្លារ300ដុល្លារអញ្ចឹងបងប្អូនតែខ្ញុំសួរអត់មានតម្លៃប៉ុណ្ណឹងមានតែ400ជាង500ហើយអានេះគឺល្អគុណភាពល្អបាទគឺបាទវាអាចចំណាយបាន300ដែរ300ម៉ែត្រណាហើយក៏ល្អខ្ញុំបើកមើលសិនបងប្អូនដោយសារខ្ញុំទៅទៅយកមកពីកន្លែងគេផ្ញើឯវ៉ាន់ដែរអញ្ចឹងថ្ងៃនេះគឺថ្ងៃទី14បងប្អូនខែបាទសីហាអញ្ចឹងលុយទាំងអស់នោះគឺផ្ញើតាមរយៈមីងមេឡុងបាទមីងមេឡុងបាទខ្ញុំបើកមើលសិនបងប្អូនដោយសារខ្ញុំចាស់ដាក់ស្រួលសិនបាទអញ្ចឹងម្ចាស់សធាទាំងអស់ចូលរួមទស្សនាបងប្អូនទៀតខ្ញុំយកទៅជូនគាត់ហើយនៅខាងវត្តស្ត្រាងបាទឃុំបន្ទាយនាងស្រុកមង្គលបរិខេត្តបន្ទាយមានជ័យជុំម្ចាស់គាត់អត់ទាន់ដឹងទេអត់ដឹងថាខ្ញុំពេញមកទេបាទមើលសិនខ្ញុំម្ចាស់សធាបានឃើញផងអេបិទស្កូបច្រើនជាន់ណាហ្នឹងមកជាន់នៅពីមួយជាន់ទៀតនៅស្រុកខ្មែរក្តៅដែរបងបាច់ជោគមកមិនដាក់ខាងក្រៅមិនដាក់ខាងក្នុងក្តៅពេកវាហប់ហ៎តែមិននៅខាងក្រៅបើកចេញហ្នឹងបងចេញហើយអូនេះក្តាស់នេះគឺមានធានាមួយឆ្នាំដែរបងប្អូនក្រូហ្វូនដាក់មានក្តាស់ណែនាំមកគេតែខ្ញុំអត់បានមើលទេហើយមានក្រូហ្វូននេះគ្រឿងចេញមកហើយបងប្អូនមកនេះបងប្អូននេះអានេះគេធ្វើតេស្តមកគេស្រេចហើយបងប្អូនមកនេះមានរូបរាងចឹងហ្នឹងបងប្អូននេះ
បាញ់ដាក់ទៅថងវិញសិនទៅមើលមីក្រូហ្វូនទៀតបាទនេះគឺមានដុយមានខ្សែភ្លើងសម្រាប់យើងប្រាប់ភ្លើងហើយនេះក៏នេះមីក្រូហ្វូនគេបាទនេះតាមមីក្រូហ្វូននេះគេប្រើចំញ៉ាំគេធ្វើតេសមកពីនោះខ្ញុំដល់យកអ្នកនោះធ្វើតេសហ្នឹងគាត់នឹងគេប្រើដូចជាថ្មសាកអូនេះអូគេប្រើថ្មបងមានថ្មសាកដាក់ថ្មចូលបាទអញ្ចឹងថ្មគេប្រើថ្មនេះប្រភេទថ្មបាទអូថ្មបាទប្រភេទថ្មដាក់ថ្មដែរអញ្ចឹងខ្ញុំដាក់ចូលសាកមើលសិនព្រោះខ្លាចទៅដល់នោះពូគាត់ចេះដាក់ដែរបាទអញ្ចឹងថ្មប្រភេទថ្មដល់ភ្លឹបបើកបាទនេះបងប្អូននេះបាក់ចាញ់ហើយចឹងដាក់ថ្មឲ្យចូលគាត់ហើយសង្កត់គាត់ចេះប្រើប្រភេទនេះថ្លៃបងប្អូនមានអាមួយទៀតធូរថ្លៃទេបងប្អូនអាមួយទៀតតែថ្លៃតែ100ជាងហ្នឹងតែខ្ញុំអត់បានយកសារចាស់ធាយើងគាត់ទិញឲ្យទិញថ្លៃយល់បាទណាស់បើយើងល្អដែរបើសារឲ្យទិញថ្លៃទៅក៏ទិញថ្លៃមកតែម្ដងបងប្អូនបើបើនេះស្រូបបានឆ្ងាយហើយវាចាញ់មែនឬទិញថ្មល្អដាក់បានវាកាន់ម្ដងបានលិសាចេញអស់ហើយចាប់ដាក់ថងវិញបាទនេះអង្តែនគេមានអង្តែនហូតដល់តែ4បាទអង្តែននេះ4អញ្ចឹងញ៉ូវវីដេអូនេះខ្ញុំនឹងបន្តយកទៅជូនគាត់បាទបងប្អូនដែលជាម្ចាស់សិទ្ធិបាទចូលរួមទស្សនាវីដេអូខ្ញុំបាទទាំងអស់គ្នាហើយត្រង់នោះគឺខ្ញុំជួបមួយលោកតាហើយមីងអេងបាទមីងអេងគាត់បានផ្ញើលុយជូនលោកតាសងចំនួន10ដុល្លារផងដែរហើយលុយសល់លុយអត់ទិញទិញមីក្រូហ្វូនអត់អស់ទេបងប្អូនអញ្ចឹងសល់ប្រហែលហ្នឹងគឺម្ចាស់សិទ្ធិគាត់បាទលោកមីងបាទមេឡុងគាត់បានចាត់ចែងថាទៅទុកទិញដែកបាទដើម្បីកសាងនៅកន្លែងសាលាបាយបាទសាលាបាយនៅវត្តនឹងបន្តឲ្យអស់លុយតែម្ដងបាទអញ្ចឹងទាំងអស់លុយនោះសរុបមកគឺទាំងអស់ប្រហែលហ្នឹងខ្ញុំបានសរុបបងប្អូនទាំងសល់ប្រហែលគឺបន្ទាប់ខ្ញុំទិញមកទិញហើយគឺខ្ញុំប្រកេនយកតែប្រកេនបាទដើម្បីកសាងទុកនេះយ៉ាងបងប្អូនអញ្ចឹងវីដេអូនេះខ្ញុំនឹងបន្តដំណើរទៅបាទខាងវត្តត្រាងជាបន្តទៀតដល់អញ្ចឹងចាំខ្ញុំមកពីមកពីពេញហ្នឹងបងគេដាក់វិស័យឋានយើងទៅនឹងបងនេះបាទដាក់វិស័យឋានបាទចាំទៅជួបខ្ញុំមួយខ្ញុំបាទបាទនៅតាមនងផ្លៅដែលខ្ញុំធ្វើដំណើរទៅវត្តត្រាងគឺខ្ញុំធ្វើដំណើរទៅគឺចេញទៅខាងរូងកបោទៅបងប្អូនទៅខាងវត្តរូងកបោចេញទៅវត្តត្រាងវាមានផ្លូវវាងបងប្អូនបងប្អូនដែលបានមើលអញ្ចឹងខ្ញុំថតពីចេញពីផ្ទះខ្ញុំទៅចូលតាមវត្តទៅភូមិរូងកបោនោះក៏ចេញទៅខាងវត្តប្រូចេញទៅត្រាងដែរបងប្អូនបាទទស្សនាតាមផ្លូវទាំងអស់គ្នាបាទឥឡូវបងប្អូនខ្ញុំធ្វើដំណើរចេញទៅហើយបងប្អូនតែដោយសារខ្ញុំចូលថតរកកាត់បងប្អូនដោយសារមេឃក្តៅដល់បងប្អូនអើយមិនជោគនេះមើលបាទអញ្ចឹងទស្សនាទៅទៀតតាមដងផ្លូវទាំងអស់គ្នាបងប្អូនខ្ញុំធ្វើដំណើរចេញផ្ទះខ្ញុំគឺទៅខាងវត្តបាទគឺវត្តដងត្រាងវត្តត្រាងបងប្អូនឃុំទីនេះស្រុកមង្គលបរិយខេត្តបន្ទាយបាទអញ្ចឹងទស្សនាតាមផ្លូវគឺខ្ញុំចេញទៅតាមផ្លូវមិនមានផ្លូវនេះបងប្អូនទៅតាមផ្លូវភូមិរួមរបាវហើយនឹងភូមិកាត់បងប្អូនភូមិប្រូត្រាងអីចឹងកាត់តាមដឹងទៅបាទអញ្ចឹងទស្សនាទៅទៀតតាមដងផ្លូវព្រោះតាមផ្លូវនោះគឺមានទេសភាពស្រស់ស្អាតស្រស់ស្អាតមែនទេបងប្អូនបាទឥឡូវគឺនៅលើផ្លូវលេខ160គឺខ្ញុំចេញពីផ្ទះខ្ញុំទៅបងប្អូនបាទចឹងលោកពូអ្នកមីងបាទទាំងអស់ដែលជាម្ចាស់សិទ្ធិដែលបានទិញក្រូហ្វូនដាក់នៅវត្តហើយគឺវត្តបាទត្រាងបងប្អូនបាទត្រាងឃុំទីនេះស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យចឹងនៅទល់មុខវត្តអូបសាទហ្នឹងគឺមានផ្លូវបាទផ្លូវមកខាងឆ្វេងដៃមួយចឹងខ្ញុំចូលតាមផ្លូវហ្នឹងបងប្អូនបាទចូលតាមផ្លូវទេសគេហ្នឹងបាទចូលតាមផ្លូវហ្នឹងហើយបាទនេះគឺផ្លូវទៅភូមិរូងប្របាវភូមិអូប្រាសាទស្រុកមង្គលបរិយខេត្តទីបច្ច័យខាងនេះថ្ងៃទី14បាទទី14ខែសីហាជើងថ្ងៃស្អែកទី15ហ្នឹងខ្ញុំត្រូវទៅថតកម្មវិធីបន់បាទនៅខាងខេត្តបាត់ដំបងបាទជើងកម្មវិធីបន់បងប្អូនយើងមកពីសាររដ្ឋអាមេរិកណា
អបិសារអប្រេងចឹងកម្មវិធីបងបងប្អូនខាងណាមកអបិសារអប្រេងកុំភ្លេចទស្សនាវីដេអូខ្ញុំនៅបាទថ្ងៃស្អែកនៅខាងកោះកឡបងប្អូនអឺនៅខាងដូចទៅខាងព្រំសពដេព្រំសពដីសពដេហ្នឹងបងប្អូនគឺផ្លូវទៅហ្នឹងហើយអាគឺផ្ទះគាត់នៅជួរហ្នឹងហើយមកឥឡូវខ្ញុំធ្វើដំណើរចូលមកផ្លូវទៅខាងវត្តរូងកបោភូមិរូងកបោហ្នឹងបងប្អូនមករឿងលាក់បន្តិចចឹងខ្ញុំយកមីក្រូហ្វូនយកទៅវត្តត្រាងគេឲ្យមានផ្ទះបងប្អូនយកទៅសក់ខាងផ្លូវដែរនេះអូទឹកពេញបងប្អូនអូនេះចំការលំលងកាត់ពឹងអត់សូវមានភ្លៀងបងប្អូនម៉ាំងថ្ងៃនេះគឺនៅតាមនេះគឺលឹមអានតែលឹមមកប្រាំមកប្រាវហើយទឹកនេះទឹកដក់តាមផ្លូវតិចតិចឯងបាទទឹកដក់តាមផ្លូវតិចតិចអត់ច្រើននេះបងប្អូនហើយនេះក៏នេះវាស្រែវាស្រូវមកជួនេះក៏ភ្លៀងអត់ភ្លៀងទឹកមកលិចដូចគ្នាបងប្អូននេះហើយទឹកបើថាទឹកមកលិចស្រែដែរបាទបើស្រែនេះចិត្តបានច្រូតហើយបាទអូមែនគួរស្រូវបងប្អូនឡើងដើមស្អីហ្មងបាទស្រូវទៅមកផើបងប្អូនទៅផើមទៅផើមចឹងក៏អត់តន់ដាក់គ្រាប់ដាក់អីទេបាទដាក់ថ្នោតមកជួននេះមានដាក់ថ្នោតដែរដាក់ផ្លូវយើងទៅហ្នឹងណាចឹងនេះគឺទេសភាពដ៏ស្រស់ស្អាតនៅប្រទេសកម្ពុជាយើងបាទតែស្រស់ស្អាតតែទេសភាពតែផ្លូវប្រហែលហ្នឹងបងផ្លូវបាទផ្លូវខ្ញុំមកគ្លេកឡុកហ្នឹងបាទខ្ញុំមករៀបថ្ងៃបងមក2រសៀលហើយបាទក៏ស្រោមេឃងឹតភ្លៀងដែរណាបាទពុកងឹតភ្លៀងមកតិចតិចហើយស្រោទុំមកមេឃខ្មៅងឹតតិចតិចហើយបាទឥឡូវខ្ញុំមកដល់នេះគឺអាមានទេសមកមួយว่าផ្លូវទឹកដកភ្លៀងសិនមកបងប្អូនភ្លៀងវាល្ងាចសិនមកបាទកន្លែងនេះក៏ពីមុនទឹកហូរកាត់ណែតាបាទទឹកហូរកាត់វឹងបងប្អូននេះគេចាក់ដីខ្ពស់ហើយណៅខាងមុខដល់ភូមិរូងក្របៅហើយតាមភូមិរូងក្របៅស្ថិតនៅក្នុងឃុំអូប្រាសាទបងប្អូនអានេះដាក់អីវ៉ាន់នៅខាងមុខហ្នឹងបាទចឹងខាងមុខទៀតនេះឲ្យទេសភាពឥឡូវយើងមើលមកចូលដល់ក្នុងភូមិហើយមានបន្លាយទឹកមួយមានទឹកដែរហើយមានផ្ទះបងប្អូនយើងនៅសងខាងផ្លូវបងប្អូនចាប់ដើមចូលមកហើយដល់ក្នុងភូមិហើយបាទឥឡូវយើងមើលផ្ទះបងប្អូនជីវរដ្ឋនៅក្នុងភូមិរូបកបាទហើយទឹកផ្ទះស្មាននេះគឺអត់សូវមានមនុស្សនៅបងប្អូនដោយសារតែមានដេកគួនអញ្ចឹងណាហើយបាំងដើមរបងគេបាំងចិត្តឈឹងបងប្អូនមកចង់ឃើញទេបាទឡូវយើងដល់ភូមិក្នុងភូមិច្រៅហើយបងគេដល់ក៏កាច់ចូលទៅខាងប្រុងត្រាងហ្នឹងមើលទេអពតជាប្រាត់ចឹងនេះយើងដល់ផ្លូវខាងមុខឯងផ្លូវបាត់ចូលបងបាទផ្លូវបាត់ចូលទៅខាងភូមិប្រូបាទបងបាត់ឆ្វេង
មានផ្ទះទៅថ្មីបងប្អូនអានេះនៅភូមិរួមកបោឡើយបងប្អូនយ៉ាចូលទៅផុកដល់កន្លែងនេះអូមានផ្ទះនៅដែរវ៉ាប្អូនពិបាកណាស់អាតែស្រៅបងប្អូនអានេះប្រើតែភ្លៀងមកជីពិបាកបងប្អូនចាក់ជក់កលុកអូអានេះជាក់ស្រួលណាស់លុបអស់មែនទេสิเราได้เลื่อนของบ่นเปียปาติแต่เป็นเลื่อนนะเป็นถ้าพลบกัดนะครับตกกัดนะนี่คุยยอดบ่นบ่นจะกดมาบูมมาตะกระสายอันนี้จะเปียวิสายเพราะสะอาดเต็มมาจีตามเราที่เราทอจะเปียวบ่นบ่นมันเคยอย่างปีจะเปียวสกสายพองมาในสกสายจนบัดจำของบ่นมาเมื่อเพลาเพลาโดยโตจ้ะធ្វើដំណើរបានតែម៉ូតូទេគឺខ្មៅជើងតែកង់ឲ្យបានហ្នឹងបងប្អូនឡានមករួចទេព្រោះផ្លូវវាតូចពេកអាចវាស្រែទៅអីយ៉ាឡើងរៀនតាំងតិចបាទនោះខាងនោះគឺឃើញកតបោព្រះវិហារបងព្រះវិហារនេះគឺវត្តពងរោវត្តពងរោរោត្រាងហៅបរោត្រាងប្រោត្រាងបាទវត្តពីរខុសគ្នាបងប្អូនហើយនៅកណ្ដាលវាក៏មានចំការគេមួយដែរបាទចំការគេនេះចាក់សោគេដាំដល់ជែកដាំអីបងប្អូនហើយស្រូវចាប់ដើមចេញហ្នឹងបងស្រូវចាប់ដើមវាចេញខ្លះខ្លះហើយចេញគួរខ្លះខ្លះហើយស្រូវគេហៅស្រូវប្រាំងបងស្រូវប្រាំងអត់ដល់អត់ទេស្រែនេះខៀវងឹតហ្មងមកនេះអូល្អណាស់ហ្នឹងមកស្រែល្អមែនទេបងប្អូនអូទឹកច្រើនណាស់អូស្រែទឹកសបោពេញពេញស្រែបាទឥឡូវយើងមកដល់នេះគឺដល់ក្រោយវត្តបាទក្រោយវត្តពងរោបងប្អូននេះគឺទឹកភេទខាងក្រោយវត្តពងរោហ៎វត្តពងរោត្រាងឃុំវត្តពងរោឃុំមន្ទីរនាងស្រុកមង្គលបុរីខេត្តមន្ទីរមិនចៃបងប្អូនមិនមែនវត្តពងរោនៅពេញទេណានេះនៅខេត្តមន្ទីរមិនចៃបាទឥឡូវយើងជិះវៀងបាទវាមានផ្លូវយើងតូចសម្រាប់ជិះអាចធ្វើដំណើរដោយម៉ូតូបាទបានកង់ឲ្យបានដល់បាទផ្លូវគៀវត្តនេះគឺទៅជាស្រួលទេហើយដល់ខ្សាច់ទេបងប្អូននេះតាមឃើញរបងវត្តហើយតាមរបងវត្តមានចង្ហោហែហ្នឹង
បានស្រោចាប់ដើមចេញគួរហើយបាទគួរស្រោហើយបាទអញ្ចឹងយើងមកដល់ផ្លូវនេះគឺជាតាមអមតាមខ្លងទ្វារបានរបងងតាមរបងវត្តហ្នឹងនេះបាទបងវត្តប្រូអូចាក់ដីដល់ខ្ពស់បាទឥឡូវយើងដល់ផ្លូវបំបែកទៅខាងស្គាល់មុខវត្តបរោហ្នឹងគឺមានផ្លូវបាត់ទៅខាងភូមិត្រាងយ៉ាកោពីមុខទៀតគឺមិនចេះហុយចប់គូនៅមុខទៀតជីវៀងវាមុនហ្នឹងអាពេលដាក់វាទីទីមុនអត់អុយអត់ទៅទេកូននេះជីកទៅមែនកូននេះបាក់ជីកវាវិញអូឡូវគេកំពុងធ្វើផ្លូវបងប្អូនចាំទៅបានដែរដងទៅបានដែរដងអូតើបានពុកគៀផ្លូវបងប្អូនត្រូវទៅអូគេធ្វើផ្លូវដល់ស្អាតហើយបាទឈូឆាយផ្លូវហើយពីមុនខ្ញុំមករលាក់បងប្អូនហើយខ្ញុំមកស្រួលដល់នេះផ្លូវឈូឆាយធ្វើផ្លូវអស់ហើយជិះខែធ្វើផ្លូវដល់ស្អាតបងប្អូនតើស្អាតស្រួលមួយនេះគេធ្វើខាយដាក់លូដាក់គ្រោះដាក់អីបានស្អាតចឹងមកមុនរលាក់ខ្ញុំនេះទៀតតែពួកតែដៃគេនេះទៅចូលណានហើយនេះគេគៀលទៀបអស បាទមកគ្រាប់ហើយជាស្រួលទាំងនេះបងប្អូនមកលុនេះវាអត់ទាន់ទេតែគេគីឲ្យបានស្អាតហើយអញ្ចឹងប្រហែលជាមកលុក្រោយគឺស្រួលទាំងនេះហើយមកគេក្រុងចាក់ផ្លុកបេតុងអាកាសធាតុធម្មតាបងធម្មតាមែនទេមកដល់ចូលដល់ផ្លូវចូលទេតែសោះហ្នឹងបានខ្ញុំតបដំណើរទៅដល់វត្តទៅហើយអូទឹកច្រើនទៅនេះឡើងគេបរិយាយដល់ខំបងប្អូន
បាទឥឡូវខ្ញុំដល់វត្តហើយបាទវត្តអូនេះនេះម៉េចអើយកណ្ដាលមកជួបទៅមុនហើយដល់វត្តហាងបងមិនគឺពូដែរសនុពោមកអញ្ចឹងណាឥឡូវខ្ញុំដល់វត្តហើយនេះបាទឥឡូវខ្ញុំដល់វត្តហើយចឹងជូនលុយតាមុនសិនមិញអេងក៏ផ្សាយជូន10ដុល្លារតា40000រៀលតាបាទនេះតាតាអរគុណបងអេងអើយខ្ញុំត្រេកអរច្រើនណាបងបានជួយឧបត្ថម្ភការខ្វះខាតឥឡូវបងបនឆ្លាក់កផតអីផងខ្វះបានយកបច្ច័យនេះចូលខាងបនទៀតទៀតហើយខាងត្រេកអរចំពោះក្រុមគ្រួសារបងអេងសូមឲ្យបងជួបតែសុខចម្រើនអាយុយឺនយូរគុណប្រការបងប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាតិចជុំសុខដំរមនេះជាសះស្បើយណាបងណារោគាទាំងឡាយផាត់ផ្លាយឆ្ងាយទៅសល់នៅតែសេចក្តីសុខគ្រប់ពេលវេលាកំបីគ្នាគ្នាឡើយសូមអរគុណច្រើនបងអេងបាទបាទអញ្ចឹងថ្ងៃនេះខ្ញុំនេះក៏មានចំណាយដែរ40000ដែរ40000ឡូអរគុណនេះគឺម្ចាស់សុខក្រៅថ្ងៃនេះខ្ញុំយកមីក្រូហ្វូនមកឲ្យបាទព្រោះបងប្អូនគេផ្ញើមកពីពេញអញ្ចឹងខ្ញុំយកគេផ្ញើពីពេញក៏ឲ្យជូនលុយ40000ដែរបាទលុយសិនបាទបាទចូលរត់ពូសិនបាទអ្នកសុខក្រៅបងអើយនេះមកទៅហើយបាទពូសិនមកសូមឲ្យបងបាទជូនពរទេបាទបងប្អូនសុខក្រៅសូមឲ្យបងប្អូនសុខការសូមជូនពរខ្ញុំសូមឲ្យជូនពរសូមឲ្យបងសុខភាពល្អណាសូមឲ្យបងរស់ស៊ីបានជាតិជំសូមបងអាយុវែងណាបងណាបាទប៉ុណ្្នឹងហើយបាទបាទអញ្ចឹងមីក្រូហ្វូនខ្ញុំថ្ងៃមុនញ៉ៃក្នុងវីដេអូដល់មានបងប្អូនក៏ផ្សាយពីស្រុកក្រៅក៏បងប្អូនគេផ្សាយពីពេញមកបាទឥឡូវនេះមកដល់ហើយមីក្រូហ្វូនហ្នឹងថ្លៃ200ជាងគេផ្សាយមកនេះគេថាពេញចាំយកតាគេលោកជាមួយលោកហ្នឹងណាបាទនេះក៏កាន់មើលសិនណា200ជាងអានេះចេះប្រើចេះអីចាំមើលប្រាខ្ញុំប្រាខ្លះខ្លះខ្ញុំអត់សូវចេះដែរបាទនេះគេផ្សាយពីពេញមកថ្មីថ្មីដែរតែខ្ញុំអូបើកបើកក្រាមបើកបើកហ្នឹងបាទបាទអត់បើកបើកចាស់តាអត់បើកបើកអញ្ចឹងបើកចឹងចាស់បានចេញចឹងប្រកាប់ឡានេះតម្លៃគេផ្សាយមកពីពេញស្រាច់នេះបាទនេះអងនេះមើលនេះណែពិសេសនេះគេដាក់មកស្រេចស្រេច245ឡាក់បត្រាទៀតបាទគេផ្សាយពីពេញអងមើលចេះវីដេអូចេះប្រើកណ្ដាមសូវមិនដឹងដែរទេគេផ្សាយមកអត់បានបើកមើលដែរបាទប៉ុននេះអ្នកកាន់ក្រូអងត្រូវតែឃើញចំហាបាទតែដឹងអរគុណអានេះសេរីថ្មីគ្រូសេរីថ្មីចេះប្រើចេះអត់ម៉ែត២300ម៉ែត្រចម្ងាយវាអត់ងាយដាច់ទេនេះអានេះស្រួលតនេះមានស្រួលចេះមានបាក់ចេះអត់មានបន្ថយចំលេងនោះនេះបាក់ឲ្យអត់ចន់បន្ថយទេអូខ្ញុំថយចំលេងចំលេងនៅគូតនេះទីខាងណាមានស្រាច់ខ្ញុំតិចច្រើនចង់ឬតិចឬខ្លាំងរួចអានោះអត់ឃើញអត់អបគេអាឡុងសិនអីទេអានេះបងតែនវា4ណាបងតែនវានេះអងតែនវាដាក់ខ្លួនឯងខ្ញុំអត់ចេះតឡើងដែរខ្ញុំចេះដាក់បាទហ្នឹងហើយអាសរីថ្មីមកគេអានេះហ្នឹងល្អណាស់ល្អថ្លៃថ្លៃហ្នឹងបងថ្លៃណាថាប៉ុណ្ណេះថ្លៃហ្នឹងថាស្បទិញ8អស់ហើយ150ហ្នឹងល្អខ្លាំងនេះលើសនោះទៀតអានេះសរីថ្មីចាខ្ញុំនេះតម្លៃតម្លៃហ្នឹងគេថាមកផ្សាយប្រវត្តិផ្សាយមកមិនដល់ទេតាដាក់មីក្រូហ្វូនហ្នឹងឲ្យលោកសំនការសូត្រថ្លៃបាទតាកាន់ក្បាលគ្រូកាន់ទៅដាក់ក្បាលព្រោះខ្ញុំអាត្មាសូមប្រសិទ្ធពរជ័យជ័យយមនាងគាល់ដល់ម្ចាស់ដើមទៀនព្រមទាំងលោកអ៊ំនិងបងដែលបានយកមីក្រូនឹងមកប្រគេនដល់វត្តត្រាងដែលខ្វះខាតនៅមីក្រូចាស់ដែលសារតែមីក្រូចាស់នឹងវាចិត្តខូចហើយដល់ពេលហ្នឹងបានមីក្រូថ្មីមកល្អក៏សូមប្រសិទ្ធពរជ័យឲ្យទេវតាឆ្នាំថ្មីទទួលថែរក្សាដល់ញាតិញោមដែលមានសទ្ធាជ្រះថ្លាយកមីក្រូននិងមកប្រគិនដល់វត្តត្រាងក៏សូមឲ្យញោមរោស៊ីមានបានតិចតិចុំចម្រុំចម្រើនដូចជាទឹកអប់កំពង់ជ័យនិងរោគប្រកបទទួលទាននៅអ្វីៗក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាសូមទទួលពរណាញោមចំស្មារតីប្រគិនពូអូនយៈថាវរវហាពុរាបរិពុរិនទេសង្ករាំងអេវមេវអ៊ីតោតនាំងពេតានាំងឧបកាបតិឯចតាំងបច្ចតាំងទុមហង្ខេបមេវសម័យឆន្ទោ
សាពេពុរិនតសង្កាបាចន្តោបណ្ណរសោយថាមនិជោទេរសោយថាសូមផលនៃចិនដែលជ្រះថ្លាក្នុងប្ររតនត្រៃនោះផលនីចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសាធុទេវកន្ធានិវេតយងសាពេលោកម្មិយេសត្តាជីវន្តាហារេតកាញាងភោចនាងសាពេលផន្តមិមេចេតសាទេបងបិទទៅអើតាត្រូវដឹងសិនហើយតាត្រូវដើរមើលពីងទៅដល់ទស្សនានៅវត្តមើលកន្លែងឥឡូវយើងស្បតបគេនេះលោករួចយើងទៅមើលពីងតាបាទបាទបាទចង់មើលពីងណែបាទពីងម្ចាស់សធិបអត់ចង់ពីងនេះវាមានចលាត់ខ្លះចូលបន្ទប់ទឹកហើយក៏ចង់មើលបន្ទប់ទឹកនេះនេះចូលបន្ទប់ទឹកសិនណាបន្ទប់ទឹកសិនណាតាណែនាំផ្លូវតាម្ចាស់ណែទឹកដៃនេះតបតាក់នេះអូថតបដោចេះហើយចាំទៅថតតាមុនមានឈ្មោះណាតាកាប់ហ្នឹងដាក់មានឈ្មោះហើយតាតែគាត់ថាមិនគាត់ថាដូចមិនឃើញឡើងទៅយើងមិនដោះស្បែកជើងទេអត់អីទេទេដល់ដោះហើយដល់ដែរតាដោះបានដោះតាចូលទៅទៅចូលមុនតានេះអធិប្បាយណាលោកបោកនេះឈ្មោះបាទនេះឈ្មោះបាទប្រចាំឈ្មោះទៅនេះបងប្អូននៅសហរដ្ឋមើលទៅនេះបន្ទប់បាទឡើយធ្វើរួចហើយបានដាក់ឈ្មោះហើយកូនចៅអីឧបាសិកាមីឡុងណាបាទឃើញអស់ហើយណាកូនចៅនៅខាងក្រោមខាងលើបាទនឹងបន្ទប់ទឹកស្អាតណាស់ទីណើយនេះបន្ទប់ណាអូមានបិទអែមបាទស្អាតណាស់នេះអាចអេងខ្ញុំតែកូនចៅឧបាសិកាឆាត់ឆោមបាទទាំងកូនចៅ2300ដុល្លារមកបន្ទប់អីតាបាទមកបន្ទប់ហ្នឹងបន្ទប់នោះអត់ទេ2បន្ទប់ប៉ុណ្ណេះនោះមានឈ្មោះព្រៃដែរទេ2បន្ទប់2300មែនទេតាតាមហ្នឹងទេមកបន្ទប់មកបន្ទប់2 1000ជាងហ្នឹង1300នេះឯងមកបន្ទប់មកបន្ទប់1150ដឹងតាណែពីបន្ទប់2300បាទចាំងឲ្យកាត់ចឹងទៅបានបាទទៅខាង100តាមើលពីងចេញរួចអត់រួចអូចេញខាង100តាបាទនេះបន្ទប់ទឹកសម្រាប់អានេះរួមលោកប្រាប្រាស់ណែបាទទៅមើលពីងអានេះបាសសាំងទឹកបាសសាំងនេះមានម្ចាស់សធិរហើយណាគេអត់មានមកយើងទេខាងគេអស់ខាងគេទិញលោកទិញអស់លោកទិញហ្នឹងទីបោះវត្តឥឡូវយើងទៅមើលពីងឡងបាទពីងពីងពីងនៅទឹកអស់ដាក់ទឹកនៅតានេះដាក់ទឹកអស់នេះឯងខ្លាចបែកតែប្រើខ្លាចខ្លះវាស្រកខ្លះមិនទាន់ដាក់តែមទៀតទេអូលោកប្រើប្រាស់ដែរលោកប្រើតើប្រើតើនេះពីងចាស់នេះពីងចាស់ពីងថ្មីមើលសិនអស់ហើយអស់ទឹកទឹកសបបាននេះក៏ដាក់នេះទេបាក់ប្រចាំទឹកទេអូទឹកសបពាក្យដាខ្លះសបពេញហើយពាក្យដាលោកប្រើនេះលោកប្រើរឿយទៅមិនដាក់ដាច់គេដាច់ទឹកស្អាតនោះអូដាច់ទឹកស្អាតណែនេះបងប្អូនដែលជួយមកខាងពីងនៅទាំងអស់ហើយទឹកនេះគេធ្វើថ្នល់នោះដាច់ទឹកស្អាតមិនបានពេញបានដាក់អស់ព្រោះព្រះអង្គប្រើរីដាក់ទឹកស្អាតដាក់ទឹកស្អាតដល់ថ្ងៃណាបានទេនេះប៉ុន្តែវត្តនេះបានទេបានហើយវត្តនេះតើស្អែកស្អែកបានអូគេតមកហើយគេតឲ្យលោកប្រើប្រាស់បាទតើដល់នេះព្រះអង្គដាក់ពេញហ្នឹងពីងស្អាតរបស់គេនេះហាប់ល្អណាណែនតែនឹងទិញមួយប៉ុន្មានតើតើណា500លុយបាតទេអូខ្ញុំទៅទិញវត្តព្រៃខ្ពស់ប៉ុណ្ណឹងដែរ560ឬ560លុយខ្មែរណែបាត់ប្រៃពោះទិញមួយថ្ងៃមុន5ពីរយ៉ាងដែរមិនខ្ញុំទៅទិញខ្លួនឯងទេមិនខ្ញុំទៅទិញហ្នឹងហើយគាត់ក៏ផ្សារលុយម្ចាស់នៅស្រុកក្រៅក៏ផ្សារគេទៅមើលប៉ុណ្ណេះវាអត់ទៅដល់ល្អណាស់បាទវាហាប់បើវាល្អណាស់អូតែវាពោរៀងនេះណាពោរៀងតែវាធ្វើខ្ញុំទិញវាមួយក្នុងផ្ទះខ្ញុំខាងខ្ញុំឲ្យវាធ្វើខាងក្នុងស្អាត
អានេះធ្វើខាងក្នុងមិនសោះស្អាតទេវាក្រើបន្តិចតែវាមិនអីទេខាងក្នុងវាមិនអីទេយើងប្រើប៉ណ្ណអែមប្រចាំងឲ្យអែមមើលខាងក្នុងវាមិនសោះស្អាតក៏ថាអត់ឲ្យប្រាប់គេចុះអាណាតដឹងយើងបានប្រាប់គេស្អាតអីតាស្អាតតែមានតែស្អីវាណែកន្លែងខ្លះវាក្រើបក្រើបមកយើងមានទៅចូលទៅអាក្រៅស្អាតស្អាតហើយក្រៅទឹកវាស្អាតដុសខាត់អីទៅវាស្អាតនេះស្រីចាស់ណែនេះស្រីចាស់ហើយតើទៅខាកោសាងដែកបាទតើមើលកោសាងដែកដូចសម្រាប់មើលសាលាឆានសាលាឆាសាលាបាយបាទលោកម៉ានអង្គតា14អង្គអូតិចតាឆ្នាំនេះលោកទៅប្រឡងជាប់ទៅលោកទៅរៀននៅបដ ாய் 4អង្គក៏លោកថ្ងៃមុនម្សិលមិញលោកមកលេងនៅទៅរៀននៅវិញលោករៀននេះដល់ប្រឡងទៅជាប់ទៅលោកទៅរៀនវត្តគេនោះម្សិលមិញលោកមកយ៉ាយ៉ៃខប់ហាលយ៉ាហាលបាយកលកលឡើងដាច់ជើងអស់ចាស់ហើយល្អឯងថាគេថាយើងម៉ាយាយសុខសบายយាយសុខសบายយាយគេនេះអត់ទាន់មានអីទេខ្ញុំទៅផ្ទះបាយទៅទេទៅសាលាបាយជើងលុយនៅសំរយជើងទុកជាបាទទុកនោះឯងរ៉ាន់បានមកផ្ទះហើយនេះគោបហើយជិះណាផ្ទះនេះមកទៅប្រចាំងនេះទៅជាងណែតាហ៎តាមប្លោះអូដាក់តាមប្លោះនេះណាអូតាដាក់បាននេះដាក់បាននេះដាក់បានតាក្រៅនេះផាន់ដាក់បានប្រូអានេះវាចង់បានដាក់អាក្រើមក្បួយល្អិលវារកលុយធ្វើបានគេរួចហើយនៅតែលៀបថ្នាំតាំងផ្សាជាប់ដោយអានេះគិតមិនតាដែរគិតមិនលើកតាំងប៉ុន្តែបើថាយើងគិតជាលុយហ៎អានេះវាក្នុង1ការ៉េ50000ខ្មែរ50000 2ទៅ10កន្លះលុយដុល្លារអពី10កន្លះវាស្មើ100វាស្មើនឹងចង់10ការ៉េហ៎បាទវាស្មើ10ការ៉េអានេះក្រាលក្រោដែរតាខ្ញុំថានេះក្រាលព្រោះគេជាប់អានេះគេក្រាលក្នុងនោះសិនព្រោះអានេះវាជាប់អានេះជាប់គេធ្វើតែគេធ្វើនេះស្អីគេតាំងហើយបាទចាំងតើលិះរួចហើយឥឡូវមានអីទៀតចាំគេទៅនៅបាញ់ថ្នាំនៅបាញ់ថ្នាំខាត់បាញ់ថ្នាំស្អាតហ្នឹងហើយព្រោះអានឹងបើសិនជានោះមកឲ្យគេហើយក៏បានស្អែកខាត់ស្អែកអីណាគេបានប៉ុណ្ណេះហើយចង់យកខ្ញុំតាមមានកងបានចាំកងវិញខ្ញុំបានមកណាណ៎ចាំអញកងមកតាមមានកងដែរទេបាញ់តាមវិញក៏បានតាមវិញគេចិត្តនឹងតាមវិញអីទីមកយកឲ្យផ្លែមកអើយកបាននេះអានេះប្រទេសមានស្អីទេវរិនមានអីទីដាល់ AA DBA អូដកស្រួលទឹកបាញ់ទៅបាក់មិនចូលខ្ញុំកក់ចូលក្រៅគេអរខ្វែគេនោះឯងមានអីប៉ុណ្ណាចាប៉ុន្តែដូចយើងដឹងតែរួចហើយបាទដឹងរួចហើយណែបើភ្លៀងទៀតឡូហើយណែតែយើងទៅផ្ទះចាំទៅមិនអាចគេមានអីធ្វើប្រាប់ទៀតតាអត់មានអីនិយាយទៀតអានេះវានៅត្រតែតែចង់ឲ្យរួចមកវគ្គវគ្គយើងប្រាប់គាត់ថាឡូមកវគ្គនេះគេធ្វើបានចេះហើយរួចហើយបាទវគ្គតបថាបងប្អូនមានទីយើងធ្វើទៅគេមកទីតាមវគ្គចេះណាបាទតែយើងមួអញ្ចឹងយើងធ្វើដូចលឹកមុនមួអញ្ចឹងដឹងអាណានេះនៅលៀបថ្នាំទៀតនៅលៀបថ្នាំបើថាបដានេះมันបានធ្វើឲ្យចោះពួកផ្ទះបាយទុកសិនបាទប៉ុន្តែថ្នាំប្រកបតលៀបលៀបថ្នាំក៏គេអត់ទាន់វាយការេចង់ឲ្យជួយអានេះសិនហើយបាទពីដានដាក់មិនចាដាក់ពីដានដាក់ពីដានធម្មតាដូចអត់អូចាំទៅនិយាយជាមួយគាត់ទៅបង្ហាញទៅហើយអញ្ញាណាក៏បានតែអត់ទេតាចង់បានថ្ងៃណាអស់ថ្ងៃនឹងហ្នឹងទេវាបានចេះគ្នាខ្លាយគ្នាខ្លាយជាងខ្លាយអីបានមកអីក៏ល្អថ្ងៃនេះក៏ល្អដែរបើគេមិនធ្វើមិនចិនរួចទេយើងអត់ទេបើថានេះវាដឹងថាបានអត់អីចាំខ្ញុំយកមកហ្នឹងហើយព្រោះអឹមអីទេបាទលើខ្ញុំទេប៉ិនលើយើងពីរនាក់ណាបាទយើងក្បួយថាដូចលើមុនត្រួតវាមិនដឹងរឿងណា
trâu dương tam vẹt ba thì dương thầy vô cái đó vậy nâng này thì vô để tam nhóm vô cho mỏi này trâu ai đây nữa chả nâng bên đây thì mình đang ăn đi muối hay tiền tức nó muối đây là microphone nó muối nó ban แล้วโรงมอนเมามันก็ครูมอนตะนาครูมอนตะนาตะครูเต้าปลองอ๋อตะปลองนั่นแต่ครูสดทางจังทั้งครูสดจูบตะเรื่อยเนาะชอบนี่อยู่ตาบนไอ้สลักพอดสลักพอดสลักพอดเนี่ยปรับกัดป่ะไอ้ที่เพิ่มบุญสามไอ้ตาฮะที่เพิ่มบุญสามงานเพย์ผมบุญสามบนสลักพอดไอ้ขัดเมียนเมาได้จ้ะอดดังเหรอดังได้อ่ะยังดังได้จะถือแม่เราหนิถ้าไม่ตั้งใหญ่แต่บนสักพอดบนไหนๆเลยครับจอดจอดไอ้เด็กทางกราวใครก็มีที่ไอ้โจเลยไหนบนนั่นคือบนหมายตาบนสลักพอดนี่เบอร์เยี่ยจอมนี่คือทายังเบียวัดยังเบียดับบุญอ่องบาทยอเกมอสให้จีดับบุญอ่องเถิดยอบัตรตัวโดยทาเรียนไอ้ยอมันมาอ่องเจ๊เล็กประมาณบาทยอมมาอ่องเจ๊เล็กประมาณให้ตัดติงบอร์ดคาไอ้บ่บ่ได้ไอ้ติ้งใส่ก็ได้ក្នុងมามาอ่องนั้นนะยังติ้งใส่ว่ายังมีติ๊กจรันตามที่ยังนี่นะบ่าได้โลกเต้าเพิ่นดอลนี่เกเวยังเกณฑ์ตามอ๋อมื้อโลกเต้าเฮ้ยบ่านี่อาจมีโยโจลตามสถีโจลក្នុងบ่อนเกนั้น 10,000 ได้อ๋อตามรวมนั่นแหละรวมทําไมตามวัดพระหับเคยจังตาอดเด้เกมง่ายធ្វើดิខ្ញុំเคยมีประมาณวัดធ្វើอ่าអីអត់ចាំតោះចាំអាស្លាកផតនេះមិនមែនទៅតែមានឥឡូវទេបាទតាមវិញ្ញណ្ឌពីព្រានព្រះមកម្លេះអូពីបុរាណបាទមានមកមានទៅឥឡូវទេអូខ្ញុំមើលខ្ញុំបាក់លើក៏ធ្វើដែរឃើញធ្វើក៏ណែធ្វើវត្តផ្សេងៗតាមទួផ្ទះកណាអត់ដុំទៅអត់ធ្វើអូផ្សាត់ក៏អត់ថាទឹកក៏អត់វត្តចាក៏អត់ណែគេទទួលថាអត់ហើយគេអត់ធ្វើតែពេលវត្តផ្សេងឃើញវត្តត្រាងហ្នឹងមិនធ្វើណែวัดหนาจะถึงกับ300บาทปัตรังยังทลับเผื่อระมบจี้ตะมือสลักกระพอดอัดเคยเจงมวยนี่สลักกระพอดได้เคยลูกโพดเหรอองชายหลายนี่นี่มีเมียนแต่กิโยเลขกิโยเนี่ยอ๋อกิโยได้นี่มีเลขกิโยให้แต่ตอนเลขโปรแกรมนั้นอัดเมียนโจลลงนี้อัดบานทอดโจลจังเลยทางไงตีสามซับสามอัดเพิ่มบุญสามเพิ่มบุญสามจำบานเรายังเยอะใครๆบาทเอาบอกโอนดังครับแล้วไปโอนถอดโหดนะบาทแล้วขยบบาทหนึ่งพระองค์ครูโซดพระองค์จัดการโลกตะพลองไงนะสมอมแอมกระไดอมลองกระไดบอกโอนต่างอ๋อนสารัตน์มิตาเทียไตรพระองค์ตะพลองนครูโซดจังขนมการนี่บาทเคยได้เชียงกับปงกระเพื่อบาทได้ให้ให้บอกโอนมีเสถียรนะก็ตามกำลังเสถียรให้มาย่างเตี้ยบนสละกับพอดเลยนะส้มหยิบเรียบเต้าคางโลกอมลองก็ได้โลกบางแอมก็ได้แต่ขัดอ้อยเลยไหมช่วยมินเองมินเองให้บางเองก็ได้นะส้มบองเมตตาเรียบบนสละกับพอดตามกำลังสถีดับดอลลาร์ก็ได้เพย์ดอลลาร์ก็ได้ตามกำลังสถีนเอาไงตีมาเพย์ปรำบุญโจโรงบังเฮยไงตีสามสับแค่ใช่ฮะได้จ้ะแค่แค่นะแค่นี้แท้รู้แค่กัญญาอ๋อแค่กัญญาอ๋อแค่กร้อยเหรอน่าแค่กร้อยแล้วตา9 10ไงไอ้เหี้ยได้นี่อ่ะแล้วแค่กัญญาบาดน้องแค่กัญญาน้องแค่กัญญาแล้วเถอะบาดบนโจบันแค่กัญญาอ๋อน่ะกัญญาไอ้ที่29 3น้องคายจริงติเนาะนะน้องคายจริงติน่ะห้ามดอลเลยดอลมาแค่ที่8កើតហើយថ្ងៃនេះ9កើត10កើតថ្ងៃនេះហើយ10កើតបូកនឹងน่ะน้อง20ថ្ងៃคละคายนี่เด้อบ่าน้อง20ថ្ងៃថ្ងៃน้อง20ថ្ងៃទៀតเด้ปรับใจเต้าថ្ងៃที่ประมาณตาថ្ងៃที่29เนาะ29 3จักคายคายสิงหาตาตาคายสิงหาบ่าตาคายกันยาจําฉลอดเลยนะจังเสียซั่นจ้อคายกันยาคายกร้าวอย่าตาบ่คายคายสิงหาคายสิงหาสิงหาคณะคายสิงหาคายคายสราบคณะปตาทาคายกันยาคณะฉลอดเลยทาซอลอืมจร
trên ấy cậu. Nè nè. Khai nó khai xây ha. Cất mình bật can thế, tại dương. Dương can thế chứ không. Thế dương ai cái prè tao nè. Mình cà phèng phuột á. Từng nhom từng ấy mày đấy ta. Khai xây ha khai đấy ta. Cái nè bạn khai xây ha. Ngày tì mà phải bấm buồn. Khai xây ha. À. À. Phải buồn xàm. Phải buồn xàm. Ngày khai xây ha. Bất sân đã bóng ôn miền thiê chứ đẹp là chứ mùi dân khi ông bát chúi ở bà thom chấp của xóa mẹ Paul tục đồng con tục nông Phật Phật Sá Sá Ná xô mẹ ta chriếp cơ rộng chơi mà bát cái đây mà phân cái đây mà rồi cái đây mà đô la cái đây tam cầm lăng sử thiê xô mẹ ta chriếp xô mẹ ta chia sai ở phê tâu thế ná rồi vẫn ít bóng ôn khá nào e chúi đại rõ bàn phơ rươi rươi và hay kháng phùm dân phong kháng chết ngay nó kháng thay phong chúi nia อดเมียนตะแกงโดยเกเตเมียนตะบองพระโอนคางอ่ำไรเต้าคางไทยเต้าคางภูมินังเต้าควักขาดเร่งเกียร์ขี้เนี้ยเมาจังสมตรีอบองพระโอนเอาคางไม่ได้จุยจราแอติติจุยจราจุยมาเรื่อยเรื่อยจังสมตรีอจราบองพระโอนสมัยบานสักบานกรุปกาเอาลูกพนายนาสมัยบานสมัยดูใดพนาอันโมตันีแล้วจำทอดบานจับบุษรุทุยรอหายของโอนอาทอดเพียบตาครามต่อเตะบอลโอนเบอร์สันบาตาโรสไอ้ยังมาเอาสิตาไอ้ยังเต้าบันบองมาไม่จะต้อนสาดอกดอกสันหรอดอกกล่องดอกกล่องหรอโลกมินกล่องโลกดอกเดี๋ยวเป็นตาเป็นกล่องทันทีอันตัวลอยเนี่ยจังดอกกึศสีฟ้าตาอันนั้นกึศสีฟ้าบาดแต่จังดอกดอกกึศสีฟ้าตัวจ้าไม่จำเบอร์งี้งี้ที่ฉันตาไม่ไม่จำเพลิดมาโยมองเพลิดอะไรไม่แซ่บปลาเลยต้องจำชิตเตาอ่ะอะไรจำโยมองงี้อ่าดังเราพรมเดือดนะนักบานลางอ่อนร้องเปลี่ยนร้อยเอาตาตะมุนกับตะตามกรอยพักตึกมูสันตะตะมุนเนาะตะมุนใส่บ้านใหญ่ตะแก่ใหญ่ใหญ่ไมโครนะโอ้ติงเล็ดปีโรชี่ยังใหญ่อย่างมวยนี่อ่ำกระโดดก็ปีโรเชียงเลยอันนี้บ้องเริ่มมีน้ำมาเรื่อยจนเกิดอ๋อแล้วก็เดี๋ยวอันนี้ก็เช่าไปไงเมื่อปีโรเชียงใหม่เจ๊อ๋อจะมึงมาทลายเยอะใหญ่จะมึงจะไงเชียงโอ้ยมาแล้วเย็นลื่อเย็นมันลื่อเป็นเย็นตาตาเย็นลื่อที่หยับเลยอ๋อนี่มาโอจงเลยโอ้โอจูนตาเตาเราเตี๋ยสันยำจังล้างแต่เลยเลยพรมตีนเนียงเลยไงยำมาได้บ้านล้างแต่เบอร์พรมตีนเนียงไงอ้อเดี๋ยวยำมาได้ล้างสองอันนั้นจังแต่ตู่ล้างพรมตีนเนียงพอดเอาเกมเมอร์มั้งเนี่ยข้างกับสกอตพรมตีนเนียงกับครอบล้างไปขมิ้งขมิ้งใหญ่เนี่ยสกราวะยี่ยี่เนี่ยเน่าหนาใหญ่ยี่เนี่ยเน่าหนาที่ได้ทำปีตบงสกนาดะอ๋ออ๋อทานเตรดนะฮะน่ะอ๋อลงบับเล่นโจนี่บ้าปูนจงปูนลงมาเกือบเทอ๋อคงลงมาใจก็ซ้ำซ้ำไปละปูบุ้งซ้ำไปเท่าไหร่อ๋อจุกจุกบ้าจุกจุกเอาไปกัดมีใช้น้ำจอมาแต่น้ำมุ้ยหน่อยอ๋อทำจอซ้ำสมยีกระดาวได้หรือกระดาวได้ทำมันละมือยังไม่จุกยังยิ้มรู้เต้าสั้นนะใหญ่น้ำมันยุ่ยใหญ่ยิ้มเต้ามือใครใครเพลียงเหรอบาดเราพนมดอกบาดยังจังมือพนมมือเลยพนมเป็นไอ้คลาบาดเปรียทอมเคยมีทำเป็นสลาชันใส่เดินได้ใหญ่อ๋ออย่าได้บานเต้าได้อ๋อบาดจังยิ้มเต้าเต้าสั้นใหญ่อ๋อจะชุบเนี่ยจับมิโครมือมาบาดสาดเลยอ๋อบาดยังไงถ้าก่อนใจเปล่าโอ้นี่ติสพิบสาดออกหมด
មកយកឲ្យបានប៉ណ្ណឹងប្រើបានមកមកទៅសាកមើលសិនណាតែរបស់ថ្លៃហើយច្រអដែរបាទអានឹងស្រោបានឆ្ងាយបាទស្រោបានឆ្ងាយថា300ម៉ែត្រអ្នកលក់ថា300ម៉ែត្រគេប្រាប់ខ្ញុំថាអញ្ចឹង300ម៉ែត្រ300ម៉ែត្របាទនិយាយទៅមកទីធ្លាហ្នឹងបាទ300ម៉ែត្រហាក់វាអត់បាំងហាក់តែបាំងមិនដឹងទេអូទេ300ម៉ែត្របើអានេះវាប្រហែលជា240ដុល្លារនេះវាអត់អីទេណាបាទអត់អីទេបើថាថងនោះងាកដាច់ងាកដាច់ងាកដាច់លីមកដាច់ចំធោចោបឲ្យឈឺបាទចោះរដងទិញទៅមុនណាហ្មងអមុននោះបាទអមុននោះវាខូចអស់3គូខូចទាំង3គូទិញមកដង3គូបាទបាទហើយបងខ្ញុំទៅទិញតែ2គូនោះប៉ះរបស់ចាស់គេអូមកទីខូចក្រោយចោះទិញមិនប៉ះរបស់ចាស់ទីខ្ញុំមិនដឹងដែរទីព្រោះមិនដបងខ្ញុំនិយាយថាបាន100ដុល្លារតើឲ្យទិញទៅប៉ះរបស់ចាស់គេខូចអូដល់ពេលនេះបងខ្ញុំទិញពីថៃមួយទៀតមួយគូទៀតមែនទេតែបានកន្លះខែផងតើប្រគូទៀតខូចទៀតគូទៀតបានខ្ញុំដាច់ចិត្តសុំបាទសុំលោកបានឲ្យជាមើលបានបានជាមើលថ្លៃបាទថ្លៃមិនໃຫយទេបាទព្រោះនៅមីក្រូវត្តនេះចិត្តក្តៅទៅទេណាបាទខ្ញុំប្រើចិត្តក្តៅទៅដល់ចិត្តតិចបាទបើថាចិត្តក្តៅតោឲ្យតោទាំងអស់នេះតោទាំងគ្រូតោយូរទៅធឹមនំដល់នោះយើងស្គាល់10000ហើយដល់10000លុយបាត់ហើយដល់10000បាត់ទិញបានមួយបាទទិញបានមួយប៉ះនេះសំខាន់គ្រឿងនេះក្នុងណាបាទវិជ្ជាគ្រឿងឬក៏ឆ្លងហ្នឹងបាទយូរយូរទៅទេណាខូចមកតែខ្ញុំយកទៅធ្វើនៅបាញ់មិនសែនអូ my sand my video ទៅជាងធំយីណាបាទអត់ហើយខ្ញុំទៅប៉ណ្ណេះសិនបានខ្ញុំទៅមុខទៀតសិនហ៎បាទអញ្ចឹងបានខ្ញុំចាប់វីដេអូប៉ណ្ណេះបងប្អូនបាទជួបគ្នាវីដេអូក្រោយទៀត